ខ្ញុំសូមអរគុណព្រះជាម្ចាស់ដែលទ្រង់បានមកចាប់កំណើតនៅលើផែនដីនេះទ្រង់ផ្ដល់សេចក្តីសង្ឃឹមនិងសេចក្តីអំណរដល់មនុស្សលោកទាំងមូលហើយអរគុណដល់ថ្ងៃនេះជាម្ចាស់អើយដែលយើងខ្ញុំដឹងថាទ្រង់ដែលជាព្រះជាខ្ញុំទ្រង់យើងមកនោះទ្រង់មានផែនការដ៏ល្អសម្រាប់យើងខ្ញុំនៅថ្ងៃនេះហើយក៏ពុកឈួរក្នុងវត្តមាននៃទ្រង់ We know that this is a time for us to come to worship you. And we ask your Holy Spirit come and lead your congregation. Come, now is the time to worship. Oh.
ไม่ควรกลุ่มจงกลุ่มนักรักอยู่